ជំរាបសួរពុកម៉ែអបអរទាំងអស់គ្នាក៏ដូចជាលោកគ្រូអ្នកគ្រូទាំងអស់គ្នាផងដែរតើតើជាមួយនឹងកុមារតូចមកពី3ឆ្នាំដល់5ឆ្នាំផងដែរបាទល្បែងសកម្មភាពមួយនេះមានឈ្មោះថាល្បែងសកម្មភាពតាមលំដាប់លំដោយដែលយើងបានរៀបចំធ្វើឡើងដើម្បីឲ្យកុមារលេងបាទនៅក្នុងថ្នាក់រៀនផងដែរបងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជាទម្លាប់ពេលព្រឹករបស់កុមារដែលយើងបានរៀបចំមានចំនួន8ចំណុចផងដែរនៅសកម្មភាពមួយមួយបងប្អូនទាំងអស់គ្នាបាទនេះគឺជារបៀបធ្វើហើយទាំងអស់នេះគឺយើងយកចេញពីរមាក់បាទគេហទំព័ររមាក់ .org បងប្អូនទាំងអស់គ្នាបាទអញ្ចឹងយើងកាត់វាបាទផ្នែករូបភាពយើងកាត់វាអស់ទៅដើម្បីយកទៅបិទនៅក្នុងកន្លោនដែលយើងមានពីលេខ1ដល់លេខ8ហើយតាមលំដាប់លំដោយពីលេខ1ដល់លេខ8ផងដែរបងប្អូនទាំងអស់គ្នាបាទជាទូទៅបងប្អូនទាំងអស់គ្នាក្តារនោះគឺយើងត្រូវបិទនៅលើក្តារខៀនហើយបន្ទាប់មកឲ្យសិស្សម្នាក់គាត់ឡើងបិទគាត់ឡើងបិទម្ដងម្នាក់ម្ដងនេះទៅតាមលំដាប់លំដោយយើងទៅក៏ប៉ុន្តែដោយសារតែខ្ញុំអត់មានក្មេងលេងទេអញ្ចឹងខ្ញុំក៏ធ្វើរបៀបបែបនេះក៏បញ្យល់បងប្អូនទាំងអស់គ្នាហើយខ្ញុំគិតថាវាអត់ប្រហែលយល់ទេវាងាយខ្លាំងមែនទែនអញ្ចឹងពេលដែលអ្នកគ្រូចង់លេងអ្នកគ្រូអាចបិទនៅលើក្តារខៀនហើយយើងប្រើស្គុតប្រៃទៅដើម្បីយកឲ្យក្មេងទាំងអស់គ្នាគាត់ចាប់តាមបិទដោយខ្លួនឯងគាត់អញ្ចឹងទៅបាទអញ្ចឹងយើងមើលឃើញដំបូងបាទទី1ទី2ក៏ធ្វើឲ្យគេទី3ក៏ធ្វើឲ្យបាទបន្ទាប់មកយើងចូលទៅដល់ទី4ធ្វើឲ្យរហូតដល់ទី8ចុងក្រោយជាទូទៅបងប្អូនទាំងអស់គ្នាសកម្មភាពរបស់សិស្សខ្លះគាត់ខុសពីយើងគាត់ខុសពីមិត្តភ័ក្តិរបស់គាត់ចឹងទៅគាត់អាចថាធ្វើមិនទៅតាមចិត្តរបស់គាត់ក៏បានដែរពេលខ្លះគាត់ងូតទឹកមុនដល់ថ្មិញពេលខ្លះគាត់ដល់ថ្មិញមុនងូតទឹកអីចឹងទៅអញ្ចឹងអានឹងអាចជាអាស្រ័យទៅលើទម្លាប់របស់កុមារផងដែរបាទអរគុណជួបគ្នាជាមួយខ្ញុំបាទនៅវីដេអូក្រោយ